នេះជាភេសជ្ជៈជំនួយបុរសហ្វូសេជាផលិតផល premium ដែលគិតគូរពីសុខភាពខ្ញុំសូមបង្ហាញលក្ខណៈពិសេសចំនួន5របស់ផលិតផលហ្វូសេ1ជាប្រភេទម្សៅលាយជាមួយទឹកចម្រាញ់ពីរុក្ខជាតិគ្មានសារធាតុគីមីបងបងញ៉ាំបានដោយទំនុកចិត្តទី2មានស្តង់ដារផលិតផល BPOM ពីរោងចក្រប្រទេសឥណ្ឌូនេស៊ីទី3មាន certificate ស្តង់ដារចំណីអាហារ Halal 100% 4គ្រប់ភ្ញៀវដែលគាត់ញ៉ាំហើយគឺគាត់ផ្ដល់ feedback មកវិញទៅសារថាល្អឃើញប្រសិទ្ធភាពពិតពិតគាត់ទៅសារថាអត់ដូចផលិតផលផ្សេងផ្សេងដែលមានលក់នៅលើទីផ្សារដែលញ៉ាំហើយធ្វើឲ្យញ័រដើមទ្រូងឈឺក្បាលវិលមុខទេទី5ស្រួលញ៉ាំគ្រាន់តែហែកលាយជាមួយទឹក150មីលីលីត្រមានរសជាតិឆ្ងាញ់ក្លិនឈ្ងុយក្រអូបផ្លែ blueberry អញ្ចឹងបងបងដែលមានតម្រូវការអាចសាកល្បងញ៉ាំបានព្រោះយើងមានលក់រាយកញ្ចប់តូចមួយកញ្ចប់តម្លៃត្រឹមតែ5ដុល្លារ5កាក់សម្រាប់ញ៉ាំម្ដងហើយអាចជួយឲ្យបងខ្លាំងបានក្នុងរយៈពេល3ថ្ងៃហើយបងបងទិញជាប្រអប់ចំណេញមួយប្រអប់មាន5កញ្ចប់តម្លៃត្រឹមតែ27ដុល្លារទេយើង free សេវាដឹកជញ្ជូនទូទាំង25ខេត្តក្រុងបាទហើយវិធីប្រើប្រាស់គឺបងគ្រាន់តែហែកមួយកញ្ចប់លាយជាមួយទឹក150មីលីលីត្របាទញ៉ាំ1ម៉ោងមុនការណាត់ជួបបាទគឺបងនឹងឃើញប្រសិទ្ធភាពអាចងើបប្រយុទ្ធបានគ្រប់ពេលឆាប់មានអារម្មណ៍ជាងមុនងើបជាងមុនបាទខ្លាំងជាងមុន។